ប្រហិតត្រីឆ្លាតជាមួយនឹងត្រឡាចចា៎នេះខ្ញុំមានត្រឡាចចា៎ប្រហិតត្រីឆ្លាតចា៎ខ្ទឹមសហើយប៊ីនិងស្លឹកខ្ទឹមចា៎ ចាសសម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe សូមមេត្តាជួយចុច Subscribe លើឆានែលនាងខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗផងដែរ ចា៎ឥឡូវយើងចាប់ដើមធ្វើការលាយគ្រឿងប្រហិតត្រីឆ្លាតរបស់យើងចា៎អំបិលបន្តិចម្រេចចា៎ម្សៅស៊ុបនិងទឹកត្រីបន្តិចយើងធ្វើការច្របល់ឲ្យប្រហិតត្រីរបស់យើងនិងគ្រឿងរបស់យើងបានចូល ខ្ញុំសាប់ល្អចា៎ចា៎នេះខ្ញុំបង់ខ្ទឹមសខ្ទឹមនិងហើយប៊ីចូល ចា៎បន្តមកយើងដាក់ត្រឡាចខ្ទឹមចូល Chà, mình thêm đã đông sức mà nó cho chung một mũi đón chà. Mình đã mà sao sốc cho một tách. Chà, sổ sổ một sạp rí. Ông bảo là glass sạp rí. Chà, nâng tập rí. Chàng xung lọ bao nhiêu cho em rủi ro nha.